សួស្តីអ្នកនរគ្នាឥឡូវអពងតែចេញដំណើរទៅក្រីរោមហើយឥឡូវម៉ោង5ហើយហើយនៅចាំមិត្តភ័ក្ដិនយោមិត្តភ័ក្ដិម្នាក់ហើយគេទៅជួបជុំគ្នានៅស្តុកតេឡាជប៉ុនហ្នឹងហើយណាត់គ្នាម៉ោង5ឥឡូវ5ហើយមិនទាន់ទៅដល់ទេនេះហើយចាំម៉េចមកជួបគ្នានៅតាមផ្លូវទៀតអូខេបាយពីតង់ហើយបាទ